យើងមើលឃើញថាអ្នកសារព័ត៌មានគឺមានទួនាទីសំខាន់មែនទែននៅក្នុងការពំនាំយកនៅព័ត៌មានពិតរួមជាមួយនឹងព័ត៌មានដែលមានប្រយោជន៍ពាក់ព័ន្ធជាមួយនឹងជំងឺនេះឲ្យប្រជាពលរដ្ឋបានដឹងអញ្ចឹងអ្នកសារព័ត៌មានគឺនៅក្នុងពេលដែលយើងនិយាយអំពីការយកព័ត៌មានគឺធានាបានថានៅពេលដែលពួកយើងទៅសេព័ត៌មានពិតគឺវាជាប្រកបគាត់មានការយល់ដឹងច្រើនហើយគាត់នឹងមិនភ័យខ្លាចខ្លាំងហើយគាត់ដឹងថាតើគាត់ត្រូវការពីខ្លួនយ៉ាងម៉េចហើយគាត់ត្រូវទីពេលពេលណាឬមួយក៏ត្រូវឆែកសុខភាពខ្លួនឯងនឹងពេលណាតួនាទីរបស់អ្នកសារព័ត៌មានហ្នឹងហើយគឺជាអ្នកពំនាំនៅដំណឹងពំនាំនៅព័ត៌មានផ្សេងៗជាពិសេសអ្នកសារព័ត៌មានឯករាជ្យហ្នឹងគឺថាពំនាំដំណឹងពីគ្រប់ជ្រុងជ្រោយទាំងអស់ដើម្បីឲ្យសាធារណជនបានដឹងដើម្បីធ្វើការពិចារណាកន្លងទៅក៏យើងឃើញមានការចាប់ខ្លួនអ្នកសារព័ត៌មានតាមអនឡាញមួយរូបដែរដែលធ្វើបន្ទាប់ពីការចាប់ខ្លួនហ្នឹងក៏ប្រកាសណាស់វានឹងធ្វើឲ្យអ្នកសារព័ត៌មានផ្សេងៗទៀតមានការប្រុងប្រយ័ត្នមានការបារម្ភមានការភ័យខ្លាចនៅក្នុងការធ្វើសេចក្តីរាយការណ៍អំពីជំងឺ COVID-19 នេះឲ្យសាធារណជននឹងធ្វើការសម្រេចចិត្តឲ្យបានច្បាស់លាស់ក្នុងការធ្វើអ្វីមួយចាស់រួមទាំងផ្ដល់ឱកាសដល់សាធារណជនលើកពីបញ្ហាផ្សេងផ្សេងជូនទៅដល់រដ្ឋាភិបាលផងដែរចាស់ហើយសារៈសំខាន់មួយទៀតនឹងគឺការផ្ដល់ព័ត៌មានតកតងទៅនឹងការងាររបស់រដ្ឋាភិបាលនិងបញ្ហាសង្គមបញ្ហាអន្តរជាតិនានាចាប៉ុន្តែគណៈពេលនេះដែរសេរីភាពសារព័ត៌មានក៏ដូចជាសេរីភាពក្នុងការបញ្ចេញមតិនឹងហាក់ដូចជាមានការរឹតបន្តឹងទោះយ៉ាងឃើញថាមានអ្នកសារព័ត៌មាននិងប្រជាពលរដ្ឋមួយចំនួននឹងត្រូវបានគេចាប់ខ្លួនពាក់ព័ន្ធជាមួយនឹងការផ្សព្វផ្សាយនិងការបញ្ចេញមតិទាក់ទងទៅលើករណី COVID-19 នៅក្នុងប្រទេសកម្ពុជាសម្រាប់ខ្ញុំផ្ទាល់ហ្មងខ្ញុំគិតថាវាសំខាន់ខ្លាំងបំផុតជាពិសេសនៅក្នុងប្រទេសប្រជាធិបតេយ្យឬក៏ប្រទេសសេរីហ្នឹងអញ្ចឹងហេតុអីបានសំខាន់យើងត្រូវដឹងថាមានអីកើតឡើងយើងត្រូវដឹងថាតើយើងសម្រេចចិត្តត្រូវឬក៏ខុសតែយើងប្អាយទៅលើអីឲ្យខ្លះសម្រាប់ចិត្តតែបើយើងអត់មានដឹងរឿងអីថាយើងត្រូវកាត់ឡើងកន្លែងណាហោះយើងមិនដឹងថាយើងប្អាយទៅលើអីដើម្បីសម្រាប់ចិត្តឲ្យបានត្រឹមត្រូវមួយអញ្ចឹងណាទូនាទីរបស់អ្នកសារព័ត៌មានពិតជាមានសារៈសំខាន់ណាពីព្រោះអ្នកសារព័ត៌មានត្រូវរាយការណ៍នៅព័ត៌មានដែលពិតជាវាការរាយការណ៍ព័ត៌មានបំផ្លើសបំភ្លៃដែលធ្វើឲ្យមានចលាចលនៅក្នុងសង្គមជាការពិតណាស់នៅក្នុងសង្គមលទ្ធិជាថាបតៃសារព័ត៌មានពិតជាមានសារៈសំខាន់ណាក្នុងការរាយការណ៍ព័ត៌មានទៅដល់ការនាំដែលយើងអាចនិយាយថាជាស្ពានចម្លងពីទីកន្លែងងឹតទៅកន្លែងភ្លឺមានន័យថារីកាព័ត៌មានពីអ្វីដែលពលរដ្ឋមិនបានដឹងទៅឲ្យពលរដ្ឋបានដឹងនិងទៅឲ្យរដ្ឋរីកថាពិបាកបានដឹងអ្វីដែលកើតឡើងនៅក្នុងប្រទេសរបស់ខ្លួនរដ្ឋធម្មនុញ្ញបានធានាដល់ពលរដ្ឋគ្រប់រូបនៅសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌របស់ប្រទេសជាតិដើម្បីឲ្យសិទ្ធិនេះសម្រេចទៅបានដោយពេញលេញចាំបាច់ត្រូវមានលទ្ធភាពដោយសេរីក្នុងការផ្សព្វផ្សាយនិងទទួលបានព័ត៌មាន។